ចាជម្រាបសួរបងប្អូនចាថ្ងៃនេះនាងខ្ញុំនាំអារម្មណ៍បងប្អូនមកមើលគេប្រណាំងសេះវិញម្ដងចាចាដោយឡែកនាងខ្ញុំក៏មិនដែលបានឃើញនៅផ្ទាល់ដែរបានឃើញតែនៅក្នុងទូរទស្សន៍ចឹងណាភាគច្រើនរឿងចិនហ្នឹងហើយហើយអានេះនៅរដ្ឋថេនតាគីចាដោយសារខ្ញុំមកលេងរដ្ឋថេនតាគី នាងខ្ញុំក៏បានបងបងនាំមកលេងចាពួកអីនៅខាងរដ្ឋថេនតាគីនៅសហរដ្ឋអាមេរិកនេះគេមានទីលានប្រណាំងសេះចឹងណាចាចាហើយហ្នឹងហើយនាងខ្ញុំក៏មានអារម្មណ៍ថាភ្ញាក់ផ្អើលដែរហើយសប្បាយរីករាយដោយសារអត់ដែលឃើញផ្ទាល់សោះនេះជាលើកទី1ហើយដែលខ្ញុំបានឃើញចឹងណា ចាហ្នឹងហើយចាអីក៏មិនភ្លេចបងប្អូនដែរឲ្យតែកន្លែងណាប្លែកប្លែកក៏ជួយថត live ផ្ទាល់អីអញ្ចឹងជូនដល់បងប្អូនទស្សនាមើលអញ្ចឹងណាចាអរគុណច្រើនជំរាបលាចា។